ទស្សនិកជនបងប្អូនសាស្ត្រសិស្សនៅថ្នាក់ទី12ទាំងអស់គ្នាបាទអញ្ចឹងថ្ងៃនេះវើលមកជួបជាមួយលោកគ្រូសាជាថ្មីនៅលើមេរៀនទី10ដែលយើងនឹងសិក្សាអំពីសេដ្ឋកិច្ចពិភពលោកបាទបាទអញ្ចឹងថ្ងៃនេះក៏មិនខុសពីសពម្ដងដែរណាបាទលោកគ្រូនឹងធ្វើការបកស្រាយទៅលើខ្លឹមសារមេរៀនដែលទាក់ទងទៅនឹងសេដ្ឋកិច្ចពិភពលោកជូនបងប្អូនទាំងអស់គ្នាបាទ ដែលខ្លឹមសារនៅក្នុងមេរៀនទី10របស់យើងមានដូចបន្តទៅណាបាទអញ្ចឹងទី1សូមជួយចុច subscribe នៅ channel លោក Monica គឺលោកគ្រូសូមឲ្យបងបងៗចូលពីអត្តន័យនៃពាក្យថាក្រៃក្រសិនណាបាទកុំអោយតែលឺតែគេនិយាយថាក្របាទខ្ញុំក្រណាស់ខ្ញុំក្រណាស់បាទអាមានឡានជីសហើយក៏គាត់នៅតែនិយាយក្រអាមានដីចការ 4.20ហាត to... him... granddad... year... not... Vorteil... daddy... water... my ់កំណត់ត្រកបើមិនដឹងថាក្រហ្នឹងក្រកម្រិតណាបើប៉ុណ្ណាបានគេហៅថាក្រណាបាទអញ្ចឹងទី1លោកគ្រូសង់បង្ហាញប្រាប់អូនថាពាក្យក្រីក្រគឺគេចង់មានន័យទាំងຫມុំណាភាពក្រីក្រគឺជាលក្ខខណ្ឌសេដ្ឋកិច្ចដែលប្រជាជនមានប្រចាំណូលគ្រប់គ្រាន់ដើម្បីទទួលបានកម្រិតអបអបរមានៃសេវាសុខភាពម្ហូបអាហារផ្ទះសំដែង សម្ពោធិពុព្យនឹងការអប់រំជាទូតទៅដែលគេសម្គាល់ថាជាភៀបចាំបាច់ដើម្បីឲ្យមានកម្រិតជាភៀបឬនៅល្អល្អប្រសាបាទអញ្ចឹងយើងឃើញអាចណ័យពាក្យថាក្រៃក្ររទាំងអស់គ្នាណាបាទពាក្យថាក្រណាគឺគាត់មិនមានលទ្ធភាពក្នុងការទទួលបានកម្រិតអបៈបរមារណាកម្រិតអាទិបបំផុតកម្រិតទាបបំផុត សម្បីតែឈឺរលួយតប៉ែអត់មានមកហូបអាហាររលឆ្ងាញ់គេមិនបានគាត់ថាអាអោពេញកាពះឲចំអែតកាពះហ្នឹងរមមិនចឹងនឹងបានផងផ្ទះបងមើលរូបឃើញហើយណាយកមេឃធ្វើដំ বোল គេហៅថាដំ বোল ប្រាក់មេឃជាជាងបាច់ចលចេញពីជើងធ្លាយទៅតបងនេះມັນក្រ សម្លៀកបំពាក់អត់រលរបស់ brand គេទេអាក្រមឆាត់ក៏ឲ្យតមានពាក់វាមិនចឹងនឹងមានទៀតកូនចង់ឲ្យទ្រៀនហើយគ្មានលទ្ធភាពឲ្យកូនបានរៀនដូចគេណាត្រឹមឋានទី1ទី2អស់លទ្ធភាពហើយមិនដឹងធ្វើម៉េចទេបាទនេះມັນគេហៅថាភៀបក្រៃក្រៃក្រជាងយើងកុំដណ្ដើមគ្នាក្រណាយើងកុំដណ្ដើមគ្នាក្របាទប្រយ័តអាភៀបក្រវាមកតាមមាត់យើងណា ប <Panye> ាទនេះភៀមក្រីក្រតាកតាអ្វីដែលបណ្ដាលឲ្យមានភៀមក្រីក្របាទយើងសួរថាកតាអីដែលបណ្ដាលមានភៀមក្រីក្របើយើងនិយាយលេងវិញថាភៀមក្រីក្រមកពីចិត្តចិត្តយើងថាក្រក្រហើយមានឡានជីខ្ញុំក្រហ្នឹងມັນមកពីចិត្តមែនទេចិត្តយើងនៅតែគិតថាក្រពីក្របន្តេកតាដែលនាំឲ្យមានភៀមក្រីក្រគឺមែនចឹងណាកតាដែលនាំឲ្យមានភៀមក្រីក្រក្រីក្រទី1 គឺកង្វះខាត់បាទកង្វ oh. yes. okay. so, to... ះសមត្ថភ uh, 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 ាព yeah. ក្នុងក uh, to... ារ so, រោគ so, ប្រចាំណោលអញ្ចឹងកង្វះសមត្ថភាពក្នុងការរោគប្រចាំណោលនេះវាមានដូចជាចាស់ចិរាអញ្ចឹងមនុស្សចាស់ចិរាក៏ធ្វើការអីលេងកើតដែរអត់មានសមត្ថភាពក្នុងការរោគប្រចាំណោលដែរអញ្ចឹងក្នុងគ្រួសារមួយបើមានបន្ទុកមនុស្សចាស់ចិរាច្រើននៅក្នុងហ្នឹងគឺភាពក្រីក្រនឹងអាចកើតឡើងបាទកង្វះសមត្ថភាពរោគប្រចាំណោលទៀតដោយសារតែ ជំងឺប្រចាំកាយណាជំងឺរ៉ាំរ៉ៃដែលគាត់អត់មានលទ្ធភាពក្នុងការធ្វើការងារដោយសារខ្វះកាយសម្បត្តិណាជីវជនពិការឬក៏ជនវិកលចរិតជាដើមបាទបើមានកតារបស់គាត់ហ្នឹងសិទ្ធិកិច្ចរបស់គាត់នឹងគ្លេកចុះណាពីព្រោះបន្តុកនៃការចំណាយរបស់គាត់ច្រើនហើយអ្នកដែលមានលទ្ធភាពដើម្បីរកចំណូលមកផ្គត់ផ្គង់ការចំណាយនៅក្នុងครัวសារហ្នឹងតិច្ចអញ្ចឹងចំណូល តិចជាងចំណាយជានោមឲ្យឲ្យក្រណាបាទទាំងជានោមឲ្យក្រខ្មែងកំព្រាគ្មានទីពំនាក់ជាក្នុងគ្រួសារកាលណាអោះអាណាជាបាលហើយមានតែកូនខ្មែងដែលចិញ្ចឹមធ្វើជាអាណាជាបាលចិញ្ចឹមបីបាច់បងប្អូនមិនតក៏ខ្វះដល់ក៏នោមឲ្យក្រដែរពួកគាត់អាចមានលទ្ធភាពទៅរកការងារធ្វើមានដើររហូតចាយមានដើរសុំទានគេ អើក៏ទៅធ្វើអីកើតណាជា head note ໄວ້ក្រដូចគ្នាបាទនីកកម្មភាពមានភាពគ្មានការងារធ្វើឬក៏គ្រោះបាត់បងអាជីពបាទអញ្ចឹងយើងកំពុងតាមានការងារធ្វើមានប្រាក់ចំណូលសេដ្ឋកិច្ចរបស់យើងរៀងធូរឯងជិបបសិនយើងបាត់បងអាជីពណាបាត់ការងារធ្វើកំពុងធ្វើការសក់សក់សម្រាប់តែគេបញ្ឈប់ ចឹងមករយៈពេលដែលយើងឈប់ដែលយើងនឹងរកការងារធ្វើថ្មីយើងមិននៅចាយលុយឃើញទេយើងចាយលុយចុះបើឱកាសនៃការរកការងារនឹងវាស្ទះដោយអ្នកខ្ញុំនិយាយឧទាហរណ៍ជាក់ស្ដែងនៅក្នុងសម័យយើងបច្ចុប្បន្ននេះអាសម័យ Covid នេះរោងចក្រមួយចំនួនបੰដទ្វាញាក់ទៅធ្វើការងារនៅក្រៅប្រទេសដោយនៅថៃអត់ការងារធ្វើតែគាត់ពឹងផ្អែកលើប្រាក់ខែអស់ហ្នឹងនេះគាត់ត្រូវវិលមកទីវិញ អត់មានការងារធ្វើសួរថាក្រអត់ដឹងតចំណាយបើកភ្នែកឡើងចំណាយបើកភ្នែកឡើងចំណាយចំណាយរហូតតែងាកទៅរកចំណូលអត់មានអញ្ចឹងនាំឲ្យក្រអត់បាទក្រណាມັນថាខ្ញុំថាគេគឺក្រក្នុងក្នុងផ្នែកកានេះអញ្ចឹងបានយើងឃើញរដ្ឋាភិបាលខំប្រឹងដោះស្រាយបញ្ហាភាពក្រីក្រក្រហ្នឹងបាទមានអំណោយមានអីអញ្ចឹងចែកជូនទៅដល់ប្រជាពលរដ្ឋក្រីក្របាទ ហើយដាក់ច្បាប់ដាក់វិធានការកុំឲ្យមានការកပ်គេងអីចាំបាទគ្រូសាស្ត្រដែលមានសមាជិកច្រើនបាទអញ្ចឹងគ្រូសាស្ត្រដែលមានសមាជិកច្រើនយើងចំណាយច្រើនណាទឹកភ្លើងម្ហូបអាហារជំរុញការស្្លៀកពាក់ការសិក្សាច្រើនណាបើមិនជាអ្នកដែលរកការរកការងារធ្វើអ្នកដែលមានការងារធ្វើដើម្បីប្រកួតប្រគងគ្រូសាស្ត្រនឹងមានទំហំច្រើនដែរមានចំនួនច្រើនដែរសេដ្ឋកិច្ចគ្រូសាស្ត្រនឹងអត់ដុនដាបអី តែបើសិនជានៅក្នុងគ្រួសារហ្នឹងនេះដែលមានលទ្ធភាពរកការងារដែលអ្នកដែលមានលទ្ធភាពរកប្រាក់ចំណូលដើម្បីផ្គត់ផ្គង់គ្រួសារមានត្រឹមតែម្នាក់ឬក៏ពីរនេះចំណាយឯសមាជិកគ្រួសារមានរហូតដល់7 8នេះច្បាស់ជាប្រ Ч ោមនឹងក្រណាប្រ Ч ោមនឹងក្របាទនេះយើងមើលរូបភាពណាបាទនេះឲ្យក្មេងកំប្រាដែលគ្មានប្រាក់គាត់ដើររើសអេតចាយតាមកំណត់សម្រាប់គាត់ដែរយើងវេទនាណា ហើយយើងមានឱកាសក្នុងការសិក្សាហើយយើងមិនមិនទទួលការសិក្សាយើងប្រឹងអភិវឌ្ឍខ្លួនយើងឲ្យល្អស្រួលតែយើងគូឲ្យខ្មាស់ពួកគាត់ដែរអត់បាទបុគ្គហេតុទី1និយាយពីកង្វះសមត្ថភាពរកប្រាក់ចំណូលទៀតគឺចំណេះដឹងទៀតបាទនេះហាជាកត្តាសំខាន់គ្រូសាស្ត្ររបស់យើងអ្នកមានសមត្ថភាពរកការងារធ្វើមាន កំពុងពេញកាយសម្បទាគ្រប់គ្រាន់ប៉ុនប្រាក់ចំណូលរបស់យើងមានសមាមាតជាមួយនឹងចំណេះដឹងចាប់ទី9ចាប់ទី12ណាទៅធ្វើអីធ្លែកបាក់ដប់ទៅធ្វើអីកម្មកោសំឡងណាធ្វើខ្សែធ្វើចំការស៊ីឈ្នួលគេរត់ត ខ្ញុំនិយាយក្រោយនេះគឺអាចបានរើសអាងទៅលើការងារណាមួយទេណាការងារណាក៏មានតម្លៃដែរប៉ុន្តែខ្ញុំចង់បង្ហាញអំពីភាពក្រីក្រនៅក្នុងនេះអញ្ចឹងការណាកម្រិតចំណេះដឹងរបស់យើងទៀតឱកាសនៃការរកការងាររបស់យើងក៏មិនបានល្អដែរហើយតើការណាការងាររបស់យើងអាចល្អប្រាក់បិវត្តរបស់យើងក៏អាចខ្ពស់ដែរណាប្រាក់ខែរបស់យើងទៀតកាលណាប្រាក់ខែទៀតគ្រួសារយើងវាអាចទៅមុខទេមួយខែបាន100 200 ក្នុងម្នាក់និយាយថា200ដុល្លារចុះក្នុងមួយខែម្នាក់បានពីរនាក់បាន400ដុល្លារកូនពីរនាក់ឥតលទ្ធភាពរកការងារធ្វើឪពុកម្ដាយពីរនាក់ឥតលទ្ធភាពរកការងារធ្វើ400ដុល្លារបងអូនយកមកធ្វើអីមកហូបមួយថ្ងៃបងអូនចាយអស់ត្រឹមតែ10,000ចុះមួយខែបងអូនអស់30,000ការស្លៀកពាក់បងអូនត្រឹមតែញអស់ប៉ុណ្ណឹងសំភារៈប្រើប្រាស់ វិការកូនរៀនការពៀជាជំងឺសូខថាយើងចំណាយអស់មិនអត់មានសល់ទេណាបាទនេះធ្វើឲ្យក្របានភាពជាសមាជិកនៃក្រុមជំនឿដើមភៀតតិចបាទបាទហេតុអីបានគេលើកឡើងថាភាពជាសមាជិកនៃក្រុមជំនឿដើមភៀតតិចមកឲ្យក្រដែរដោយសារតែភៀតច្រើនគឺគាត់ប្រើជាលក្ខណៈសមាគមភាពចេះកាលណាគាត់ដាក់ទៅជាសមាគមភាពគាត់អត់សូវខ្វល់ ប្រឹងតឯងបើប្រឹងតឯងណាយកតដាក់រួមអាគេ m សូវប្រឹងផងហ្នឹងចែកគ្នាស្មើស៊ីស្មើគ្នាតែលចឹងបាច់ខំរកបានប៉ះណាយកប៉ុណ្ណឹងឃើញទេបាទទៅនោះហេះដែលជាបញ្ហាណាស្រុកកើតសង្គ្រាមអសន្តិសុខក៏ជាបបរហេតដែលនាំឲ្យយើងខ្វះសមត្ថភាពក្នុងការរកប្រាក់ចំណូលដែរបងអូនងាកទៅមើលសម័យប៉ុលពត សូថាបជាបរដ្ឋមួយណាដែលមានលទ្ធភាពក្នុងការរោគប្រចាំណោលក្នុងសម័យបច្ចុប្បន្នអត់មានទេគិតតាពីរស់គិតតាមករស់រស់បញ្ហាយើងនៅក្នុងសម័យបច្ចុប្បន្នយើងអត់សង្គ្រាមព្រោះថាអា Covid-19 ហ្នឹងមកសមត្ថភាពក្នុងការរោគប្រចាំណោទុបីមានបัญหาក៏ដោយក៏ត្រូវធ្លាក់ចេះដែរបកាយណាលោក ផលិតផលលក់លេចុះយូប៉កែបោះហាសាស័ពរបស់គាត់ផលិតផលគាត់ល្អហ្នឹងបើជំងឺឬកប៉ុងចូលមកអាណាស៊ីលេណារវាងលេហើយនិងសាច់ជ្រូកយកមួយណាມັນយកសាច់ជ្រូកឃើញទេបាទចែកតើមានបញ្ហាកើតឡើងហើយគឺសមត្ថភាពក្នុងការរកប្រាក់ចំណូលគឺទ្រតថចុះដូចគ្នាបបហេតុទី2 ការដែលមិនមានឱកាសទទួលការអប់រំឬគ្មានចំណេះដឹងគ្មានចំណាញពិតប្រកបបើយើងអត់មានឱកាសទទួលការអប់រំភាពក្រីក្រនៅក្នុងក្បែរយើងជំនិចបើយើងគ្មានចំណេះដឹងភាពក្រីក្រនៅក្នុងក្បែរយើងជំនិចបើយើងគ្មានចំណាញភាពក្រីក្រនៅជាមួយយើងជំនិចចង់ទៅធ្វើសំឡងចេះចេះរៀបអត់អត់អត់ អត់អត់ត្រូវការទេនេះហឺខ្ញុំចេះជូនអត់អ្នកជូនអត់ច្រើនណាស់អូនអើយកំឡុងលើសហ្នឹងត្រូវត្រូវការទៅជាងជំនាញនេះហើយយើងចេះអត់ចឹងនេះជាបបហេតុនៃពីភក្រីក្របបហេតុទី3តាកតូនទៅនឹងការអនុវត្តសេដ្ឋកិច្ចនៅមានកម្រិតទៀតឡើយឧទាហរណ៍ដូចជាកំណត់ដំណាលទំនិញមិនដូចគ្នាទៅតានប៉ុតនេះជាពីភក្រីក្រដូចគ្នា យ <laughs> so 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 ើងមើលឧទាហរណ៍ដូចបុកលហុងម្ចាស់ចាក្លែងខ្លះតា2000រៀលគេទិញបានបុកលហុងម្ចាស់យកមកទទួលទានប៉ុន្តែតំលន់ខ្លះបើគ្មាន4000រៀលមិនបានបុកលហុងម្ចាស់យកមកហូបទេសូមជួយចុច subscribe តម្លៃក៏មានឲ្យសួរចំនួនខុសគ្នាអត់អត់ខុសគ្នាណាធ្វើស្រ័យចំណការដូចគ្នាធ្វើការងាររត់ដូចគ្នា ធ្វើការងារអង្ការដូចគ្នាដល់ទៅចំណាយធៀបទៅខុសគ្នាអញ្ចឹងសួរថាយើងអាចនឹងក្របានដែរអត់ក្រណាក្រដូចគ្នាអោកิទេញ1តា5ដុល្លារគេទេញបានពាក់ដល់ទៅយើងទេញ10ដុល្លារ8ដុល្លារណាគេទេញ20000ហើយទេញ40000ហើយទេញ30000ជាងអឺ គេទិញបាន2យើងទិញបាន1ហេះក្រអនអញ្ចឹងក្រៅពីបុពវហេតុទាំង3នេះយើងឃើញនឹងមានបុពវហេតុផ្សេងៗទៀតដែលជាមូលហេតុនាំឲ្យក្រដូចគ្នាដូចជាគ្រោះធម្មជាតិនេះគ្រោះធម្មជាតិនេះសំខាន់ណាស់បងមើលក្នុងពេលបច្ចុប្បន្នពិសេសអ្នកធ្វើស្រែជំនការនឹងជួបបញ្ហាហ្នឹងហើយស្រូវគ្នាពង្រោះម្ដងងាប់ពុរុសម្ដងទៀតដាក់ទៅទៀតអត់ភ្លៀងទៀតងាប់ទៀត ពីដងសួតតែខាតអស់ប្រហែលណាក៏ងើបរិះដូចសារអឺក្រេយក្រោដូចសារដូចសារគ្រូធម្មជាតិរៀងស្ងួតអត់ភ្លៀងបាទអត់ប្រព័ន្ធសេរីសភាពក្រេយក្រោបណ្ដាលមកពីអង្គភុកលួយងាកទៅនេះលួយងាកទៅនោះលួយណាលួយសពគ្រប់ទាំងអស់បាទមានតែកាស៊ីហើយនឹងសោកចង់សាញឯកសារបន្តិចបើគ្មានលួយឲ្យ បាទសញ្ញាឲ្យរវល់អញ្ចឹងរបុលចាខ្ញុំមិនទីហលទេខ្ញុំមិនមិនចង់សំដៅថាអញ្ញាធរក៏ធ្វើអញ្ចឹងនេះឧទាហរណ៍តើតទៅទៅនឹងការប្រព្រឹត្តអំពើពុកលួយវាមានរូបភាពអញ្ចឹងកំណើនប្រជាជនហួសប្រមាណតែកំណើនប្រជាជនកើនឡើងហួសពីការផ្ជាកអទុករបស់រដ្ឋាភិបាលដំណរោការនៃការប្រើប្រាស់និងខ្វះខាតដូចគ្នាអញ្ចឹងតើកំណើនខ្វះខាតហើយតម្លៃវាកើនឡើងហើយតម្លៃនេះទំនាញនៅលើទីផ្សារ ចឹងភាពក្រីក្រក៏កើតឡើងដែរការបែងចែកវណ្ណៈសង្គមក៏ក្រដែរណានឹងវិសមភាពភេទនៅក្នុងវិស័យឧស្សាហកម្មជាដើមរើសអើងអត់យកឯស្រីធ្វើការអត់ការដែរបាទមិនយកឯប្រុសយើងមើលដូចវិស័យកាត់ដេរនៅក្នុងអឺក្រុមហ៊ុនមួយចំនួនអត់យកមនុស្សប្រុសហ្នឹងណាយកតែស្រីឲ្យធ្វើការខ្ញុំមិនដឹងថាលក្ខខណ្ឌអីទេ គឺកណ្ណាមមានការបែងចែកភេទបែបហ្នឹងឯងអញ្ចឹងភេទមួយបានធ្វើការភេទមួយបានធ្វើការក្រីក្រកាត់ឡែកឡើងដូចគ្នាណាការបែងចែកបណ្ដាសង្គមបាទអញ្ចឹងកន្លែងនេះឧទាហរណ៍ការជួធ្វើការងាររត់ចាគេចែកបណ្ដាបាទឧទាហរណ៍ថាទាសករកម្មករអភិជនអញ្ចឹងណាបាទ យើងមើលដូចនៅក្នុងប្រទេសឥណ្ឌាមានតែពួកអភិជនទេដែលមានសិទ្ធិក្នុងការជូតឈ្មោះធ្វើប َيْ កភិបនយោបាយណាឧទាហរណ៍អញ្ចឹងតែតាពេទិស្ករឯកម្មកោរឲ្យណាឲ្យឲ្យបានរៀនឲ្យបានសូត្រក្រមបាទពេទិស្ករនៅតែទីពេទិស្ករມັນអាចវិវឌ្ឍខ្លួនតទៅណាបាននេះបាទនេះភាពក្រីក្រគឺកាត់ឡើយដើម្បីកាត់បន្ថយភាពក្រីក្រ តារិករដ្ឋាភិបាលមានគោលនយោបាយយ៉ាងដូចមួយនេះអញ្ចឹងដើម្បីកាត់បន្ថយភាពក្រីក្ររដ្ឋាភិបាលបានធ្វើដូចជាទី1បណ្ដុះបណ្ដាលធនធានមនុស្សប្រកបដោយចំណេះដឹងនិងចំណេះធ្វើពិតប្រកបអញ្ចឹងសពថ្ងៃនេះរដ្ឋាភិបាលកំពុងរិះរาะគ្រប់វិស័យបាយទាំងអស់ដើម្បីបណ្ដុះបណ្ដុះមិនដាលធនធានមនុស្សដែលចេញមកនោះឲ្យមានចំណេះដឹងនិងចំណេះធ្វើយ៉ាងពិតប្រកបពិសេសយើងឃើញដូចគោលនយោបាយរបស់ក្រសួងអប់រំ ចេះគឺជាប់ឃើញណាពាកចេះគឺជាប់មានន័យជ្រៅណាបើមិនចេះគឺមិនជាប់បើមិនចេះគឺមិនអាចរកការងារធ្វើបានទេណាបែងចែកកម្រិតបណ្ដោះបណ្ដាលចំណាញវិជ្ជាជីវៈឲ្យត្រូវឲ្យចំទៅតាមទិដៅត្រូវតាមរយៈសាលាបណ្ដោះបណ្ដាលចំណាញវិជ្ជាជីវៈទេរបស់មុនទីអបរំរបស់មុនទីការងារនិងបណ្ដោះបណ្ដាលវិជ្ជាជីវៈអញ្ចឹងមានចំណាញប្រភេទណា ការយល់ចិត្តទុកដាក់ទៅលើបញ្ហាសុខភាពរបស់ប្រជាពលរដ្ឋជាពិសេសកុមារទីរក់នឹងម្ដាយណាជំងឺរាតត្បាតនេះគាត់បានគិតគូរគ្រប់ជ្រោះបាទការទទួលសេវាថែទាំសុខភាពរបស់កុមារទីរក់នឹងម្ដាយគឺមិនត្រូវបានគិតថ្លៃទេពិសេសគឺផ្ដល់បានក្រីក្រជូនដល់ក្រុមគ្រួសារដែលក្រីក្រណាផ្ដល់បានក្រីក្រគាត់ព្យាយាមរកគ្រប់ដៃគូអភិវឌ្ឍន៍របស់ទាំងអស់ដើម្បីជួយសម្រួលបន្តុក ទៅដល់ក្រសួងគរសាក្រីក្រទៅពិនិត្យទៅព្យាបាលនៅមន្ទីរពេទ្យដោយមិនបង់ប្រាក់ណាដោយមិនបង់ប្រាក់អញ្ចឹងកាលនេះគឺជាការចូលរួមលើកម្ពុជាដើម្បីកាត់បន្ថយភាពក្រីក្រមួយយ៉ាងសំខាន់ដូច្នេះក្នុងពេលបច្ចុប្បន្នដែលយើងមានបញ្ហាជំងឺ Covid-19 ចូលមកអធិបាលបានធ្វើការចែកអំណោយទៅដល់ក្រុមគ្រួសារក្រីក្រដែលមានបានក្រីក្រកម្រិតមួយកម្រិតអីខ្ញុំអត់យល់តដល់ចំណុចហ្នឹងទេបាទអញ្ចឹងអ្នកដែល អូនអូនដែលបានដឹងគឺយល់ហើយណាបាទគាត់បានផ្ដល់ស្បៀងអាជីគ្រឿងសំប្រែឧបភោគបរភោគទៅដល់គ្រួសារក្រីក្របាទឃើញនេះជាគោលយោបាយក្នុងការកាត់បន្ថយភាពក្រីក្រតុបស្កាត់និងលុបអំមាត់អង្គពុករួយណាប្រើគោលយោបាយព្យាយាមបញ្ជ្រីប នៅគ្រប់វិធីសាស្ត្រទាំងអស់ដើម្បីកាត់បន្ថយភាពក្រក្រដូចជាការបង្កើតឲ្យមានការរិយាល័យច្រ្អាក់ចាញ់ចូលទៅមួយគឺ Chanel គឺ Monica គឺផ្តល់សេវាឲ្យកាន់តែជិតនឹងបុគ្គលរដ្ឋឲ្យលុបបំបាត់រាល់បញ្ហាស៊ីឲ្យនឹងសោកណាលុបបំបាត់នៅបញ្ហាអំពើពុករលួយនេះទី4កាត់បន្ថយការយកពុនពីបុគ្គលរដ្ឋកាត់បន្ថយការយកពុននាំចូលនិងដំឡើងប្រតិបត្តិណាបាទអញ្ចឹងចម្ពោះបុគ្គលរដ្ឋទាំងអស់ គឺកាត់បន្ថយការយុប៉ុនដោយជាការអនុគ្រោះពុនដេតលីការមិនយុគុនម៉ូតូការបន្ថែមដកទៅលើពុនប្រវត្តិតាមពីមុនយើងត្រឹម80ម៉ឺនយើងជាប់ពុនណាប៉ុន្តែឥឡូវយើងមិនលៀនជាងមិនជាប់ណាអញ្ចឹងដកណាការตัดដកឲ្យកុំលៀននឹងកាន់តែខ្ពស់ហើយនឹងដំឡើងទៅលើប្រវត្តិមិនថាកម្មករឬក៏មន្ត្រីរាជការណាយើងទទួលបានប្រវត្តិនឹងខ្ពស់ជាងមុន ជាគោលនយោបាយដើម្បីកាត់បន្ថយភាពក្រីក្ររបស់រដ្ឋរដ្ឋាភិបាលទី5បញ្ជ ih បញ្ហា ಸಂ ក្រៀមនិងបញ្ហានយោបាយមិនឲ្យកើតឡើងនៅក្នុងសង្គមដើម្បីឲ្យប្រជាពលរដ្ឋមានលទ្ធភាពក្នុងការប្រកបរបរជីវភាពនិងមានស្ថេរភាពសวัสดิភាពក្នុងការរស់នៅណ៎ឲ្យតែវិច្ឆិករបិចរដ្ឋណ៎ខ្លាចសង្ក្រៀមណ៎ឲ្យតែមិនហ៊ានរស់ស៊ីឯងខ្លាចបញ្ហានយោបាយជ្រុះតាស់តែងបាញ់គ្នាបាទភាពក្រីក្រគឺនៅក្បែរៗយើងទាំងអស់គ្នា រក <sality> ្សាស្ថិរភាពតម្លៃតំណែងនៅលើទីផ្សារមានគោលយោបាយក្នុងការកំណត់តម្លៃតំណែងនៅលើទីផ្សារទូទាំងប្រទេសដើម្បីអបជីវរដ្ឋទទួលបាននៅភាពស្មើគ្នាទំនាក់តំនងជាមួយនឹងដៃគូអភិវឌ្ឍគ្រប់ទិសទីបាទតែកទៀងអ្នកវិនិច្ឆ័យឲ្យចូលមកបណ្ដាក់តុននៅក្នុងស្រុកណា ជ ክ អ្នកវិនិយោគនោះជាយាមអុសគេមកអើយដឹកដៃគេមកហៅគេមកមករស់ស៊ីនៅស្រុកខ្មែរណាមានសวัสดิភាពមានសុខភាពយោបាយកំឡុងកម្មកောមានច្រើនណាសន្តិសុខល្អបាទវិញជាយាមនោះអំគេមកអํานวยផលស្វែងរកទីផ្សារការងារជូនពលរដ្ឋណាបើកទូលាយទីផ្សារការងារណាជូនពលរដ្ឋហើយបង្កើតទំហំនៃការនាំចិញ្ចឹមនៅផលិតផលឱកាសតច្រើនដូច្នេះការក្រងតុក នំចេញនៅស្រូវអង្គររបស់ខ្មែរទៅលើទីផ្សារអន្តរជាតិណ៎រ៉បសិតតោនបាទគោលជោគបាររបស់រដ្ឋាភិបាលរហូតដល់គេទទួលស្គាល់ថាអង្គររបស់ខ្មែរជាអង្គរលេខ1បង្កើតវិជ្ជាមណ្ឌលកុមារកម្ព្រាចាស់ចូរៀននឹងជុនពិការដើម្បីកាត់បន្ថយភាពក្រីក្រក្នុងដូចនេះបាទនេះជាគោលជោគបាររបស់រដ្ឋាភិបាល យេកចោទតូចចំណុចមួយទៀតយើងនិយាយអំពីវិសមភាពសេដ្ឋកិច្ចអញ្ចឹងវិសមភាពសេដ្ឋកិច្ចគឺសំដៅទៅលើភាពមិនស្មើគ្នាទៅលើសេដ្ឋកិច្ចភាពខុសគ្នាខាងទ្រព្យសម្បត្តិប្រាក់ចំណូលរួមបញ្ចូលនឹងភាពខុសគ្នាទាំងអស់ក្នុងប្របាយការណ៍ស្ដីពីទ្រព្យសម្បត្តិសេដ្ឋកិច្ចមានធនធានគាស៊ីនដែលជាកម្មសិទ្ធិនៃស្ថាប័នជំនួយនិងប្រាក់ចំណូល វិសមាភាពសេដ្ឋកិច្ចណាឬភាពអត់ស្មើគ្នាបងមើលរូបហ្នឹងឃើញទេណាបាទមួយផ្ទះគេស្អាតបាទតែពេលមួយទៀតមកគ្នារត់តែជំរុកឲ្យត្រឹមត្រូវអត់មានទេឃើញទេអញ្ចឹងភាពមិនស្មើគ្នាខាងទ្រកសម្បត្តិប្រាក់ចំណូលបូកទាំងរបាយការណ៍ស្ដីពីទ្រពសេដ្ឋកិច្ចធនាគៀម៉ាស៊ីនបាទអញ្ចឹងគឺភាពមិនស្មើគ្នាហ្នឹងឯងកំណើនសេដ្ឋកិច្ច មាននៃដោយបដិចឹងមុននឹងចូលដល់កម្មបានសេដ្ឋកិច្ចលោកគ្រូសុំបញ្យល់បន្ថែមប្អូនបន្តិចទាក់ទងទៅនឹងវិសមាភាពសេដ្ឋកិច្ចវិសមាភាពសេដ្ឋកិច្ចនេះគឺវិកាដឡើងពីកតាពីរយ៉ាង វាកាត់ឡើង២កតា២យ៉ាងទី1គឺវាកាត់ឡើងដោយធម្មជាតិមកតែម្ដងវិសមៈពីគេថាវិសមភាពពីធម្មជាតិបាទវិសមភាពពីធម្មជាតិមកតែម្ដងកើតមកគឺលក្ខខណ្ឌរបស់យើងគឺទៀបជាងគេឧទាហរណ៍កើតមកនៅក្នុងគ្រួសារក្រីក្រឃើញណាបាទវិសមភាពរបស់មនុស្សហ្នឹងណានៅក្នុងគ្រួសារក្រីក្រដល់ពេលម្នាក់ទៀតគឺកើតមកក្នុងគ្រួសារដែលដែលមានអញ្ចឹងភាពវិសមភាពរវាងបកលពីរនាក់ណា បាទខុសគ្នាបាទណាខុសគ្នាបាទទី2កើតមកមានកាយសម្បទាអត់គ្រប់គ្រាន់កថ្លង់ពិការដៃពិការជើងខួរក្បាលអត់ឆ្លាតដល់ពេលគេកើតមកមានកាយសម្បទាគ្រប់គ្រាន់ខួរក្បាលរបស់គេឆ្លាតបាទឱកាសគេរកការងារក៏បានល្អជាងនេះវិសមាភាពពីធម្មជាតិ តែពេលវិសមភាពមួយទៀតគឺគេហៅថាវិសមភាពនិមិត្តអញ្ចឹងវិសមភាពនិមិត្តហ្នឹងគឺជាវិសមភាពដែលទទួលបានពីកត្តាដែលយើងកើតមកហើយដែលយើងទទួលបានបាទលោកគ្រូសុំបកឲ្យវិញបន្តិចណាសំដោះខ្លួននេះបាទកើតមកនៅក្នុងគ្រួសារក្រីក្រហើយនឹងកើតមកក្នុងគ្រួសារដែលមានអាហ្នឹងគឺជាវិសមភាពនិមិត្តនិមិត្តដែលយើងកើតមកយើងទទួលស្រាប់ណាដែលយើងទទួលស្រាប់ដល់ពេលអាធម្មជាតិអអ្វីដែលយើងយកមកពីកំណើតណាយើងយកមកពីកំណើត បាទចេះបជាអីហ្នឹងចាត់ច្លំដូចសាអឺមិញលោកគ្រូនិយាយទៅរៀងជាប់គ្នាហ្នឹងណាបាទចេះអវ័យដែលយើងយកមកពីកំណើតដូចជាបញ្ញាដូចជាកាយសម្បត្តិដូចជាអីហ្នឹងទេពកសលអីហ្នឹងអាហ្នឹងគេហៅថាវិសមភាពពីកំណើតដល់ពេលវិសមភាពនិមិត្តអវ័យដែលយើងទទួលបានក្រោយពេលកើតហើយកើតក្នុងគ្រួសារដែលមានជីភិបទូធាកើតក្នុងគ្រួសារដែលក្រីក្រកើតមកមានទ្រពមានសុភមង្គលមានពេលវេលាគ្រប់គ្រាន់ កាត់មកស្គាល់ទៅការលម្បាក់ស្គាល់ទៅការធ្វើការងៀសបាទឃើញណាវិសម្មភាពតាយើងចូលមកចំណុចមួយទៀតយើងនឹងនិយាយអំពីកំណើនសេដ្ឋកិច្ចតើពាក្យថាកំណើនសេដ្ឋកិច្ចមានន័យយ៉ាងដូចម្ដេចកំណើនសេដ្ឋកិច្ចមានន័យថាជាការរីកចម្រើនដោយស្ថិរភាពនៃផលិតផលសរុបណាអញ្ចឹងមានន័យថាកើនហេះកើនថេរទៀតអត់កើនថយទេណាកើនថេរ ឧទាហរណ៍ផលិតផលនៅប្រទេសកម្ពុជាយើងឆ្នាំនេះយើងបានប្រហែល2.1%ឧទាហរណ៍ណា2.1%ឆ្នាំក្រោយយើងបានប្រហែល2.2%កើនហើយមែនអត់កើនហើយឆ្នាំក្រោយទៀតយើងបាន2.3%បាទឲ្យតកើនលក្ខណៈកើនអត់ថយអញ្ចឹងកាលណាយើងធ្លាក់ចុះមកវិញបើសិនដល់2.3ហើយស្រាប់យើងធ្លាក់មក2.1វិញឬក៏2.0វិញគេអាចថាថាកំណើនសេដ្ឋកិច្ចនេះនឹងថយហើយ ចង្ណានសេដ្ឋកិច្ចគឺជាការរីចម្រើននៃស្ថិរភាពផលិតផលសរុបមិនថអាចោះទេចង្ណានសេដ្ឋកិច្ចជារង្វាស់លក្ខណៈបរិមាណក្នុងរយៈពេលយូរចង្ណានសេដ្ឋកិច្ចមានភាពខុសពីការរីចម្រើនដែលមានលក្ខណៈមិនថាត់ទេដូច្នេះការរីចម្រើនអថិថិទេហើយជាផលិតផលក្នុងរយៈពេលខ្លីណា អញ្ចឹង5នោះណាសរុបមកវិញថារវស់សម្រាប់គិតទៅលើកំណើនសេដ្ឋកិច្ចគឺគេសិក្សាទៅលើផ្នែកនៃកំណើនសេដ្ឋកិច្ចលើអត្រាកំណើនផលិតផលក្នុងប្រទេសសរុបបាទអញ្ចឹងគេបូកទាំងអស់មិនថាផលិតផលអីជាផលិតផលអីទេគេបូកសរុបកើនជាប្រចាំកើនរាល់ឆ្នាំនោះហើយគឺជាការកើនសេដ្ឋកិច្ចណាបាទនេះជាការកើនសេដ្ឋកិច្ចនេះយើងមានអ៊ីនស្ត ाग्राम ដែលបង្ហាញអំពីកំណើនសេដ្ឋកិច្ចនៃពិភពលោកណាបាទ IMF wall economic outlook បាទតើពាក្យថាខ្លាអាស៊ីមានន័យបែបណានៅក្នុងវិជាសាសនយោបាយនេះបងៗមើលហើយឮហើយមិនណាបាទខ្លាអាស៊ីពាក្យថាខ្លាអាស៊ីមានន័យថាជាពាក្យនិមិត្តរូប ដែលនិយាយសម្ដៅទៅរកក្រមសេដ្ឋកិច្ចអាស៊ីដែលធ្លាប់មានបတ်ពិសោធន៍ជឿនលឿនផ្នែកសេដ្ឋកិច្ចយ៉ាងរហ័សក្នុងអតីតកាលថ្មីថ្មីរបស់ខ្លួននឹងត្រូវបានចាត់ទុកជាក្រមគំរូសម្រាប់សេដ្ឋកិច្ចទីផ្សារសេរីនិងសេរីនិយមខាងសេដ្ឋកិច្ចបាទអញ្ចឹងពាក្យថាខ្លាអាស៊ីនេះគេចង់សម្ដៅលើប្រទេសមួយចំនួនដែលរីកចម្រើនសេដ្ឋកិច្ចយ៉ាងរហ័សនៅក្នុងบណ្ដាប្រទេសអាស៊ីណាដែលនិយាយទៅថាគាត់វិវត្តខ្លួនយ៉ាងរហ័សបាទជឿនលឿន នេះគឺចាត់ទុកថាជាគម្ពីរនៅលើទីផ្សារសេរីអញ្ចឹងក្លាស៊ីនឹងមានអីខ្លះណាតាប្រទេសណាដែលយើងចាត់ទុកថាជាក្លាស៊ីហើយនឹងជាកូនក្លាសាប្រទេសដែលយើងចាត់ទុកជាក្លាស៊ីបាទមានជប៉ុនកូរ៉េខាងត្បូងសង្ហបរីហុងកុងនិងតៃវ៉ាន់បាទអញ្ចឹងបណ្ដាប្រទេស tieng 5 nung keu jeung trob ban chat tok che class C hai <laughs> prateh dae ko sanmot tha che kon class mien Indonesia Malaysia ning Thai ban pantae ban toap pi chnam 1997 jeung khoen mien bok ban chou chen muoy tiet dae chat tok tha che keu boi toat neung nie ban nieu neu Asia ban chen hai neung Hong Kong ban jeung keu bok ban chou neu ka lai ning បាទមេរៀនរបស់យើងបញ្ចប់ត្រឹមប៉ុណ្្នឹងហើយលោកគ្រូសូមអរគុណបាទសម្រាប់ការចំណាយពេលវេលារបស់បងប្អូនដើម្បីតាមដានការបង្ហាត់បង្រៀនរបស់លោកគ្រូ